ស្មារតីប្រពៃណក្រាឋិតធេជាអមតៈក្នុងដួងចិត្តរបស់ប្រជាជនកម្ពុជាគ្រប់គ្រប់រូបនិងគ្រប់ជំនាន់តទៅមុខទៀតយើងទាំងអស់គ្នាប្រាជ្ញាថែរក្សាពួនជ្រុំស្មារតីប្រពៃណក្រាឲ្យកាន់តែរឹងមាំនិងភ្លឺចាំងចែងជានិច្ចសែនសបួនឆ្នាំកន្លងទៅនេះគឺជាសែនសបួនឆ្នាំនៃសាមគ្គីភាព ជា44ឆ្នាំនៃការតស៊ូអនុវត្តគ្រប់កិច្ចការប្រកបដោយវីរភាពនិងជា45នៃជ័យជំនះរបស់ប្រជាជនកម្ពុជាការតស៊ូពុះពីររបស់យើងបានកែប្រែមាតុភូមិពីទឹកដីមរណៈមកជាទឹកដីលូតលាស់ដ៏ស្រស់បំព្រងប្រកបដោយមោទនភាពបំផុតដែលបានបង្ កើនជំនឿនិងពង្រឹងការតាំងចិត្តរបស់យើងដើម្បីសម្រេចនៅសមិទ្ធផលថ្មីៗក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងការកសាងអនាគតដ៏រុងរឿងសម្រាប់កូនចៅយើងគ្រប់ជំនាន់តទៅមុខនេះដោយគ្មានការកើតមានជាថ្មីនៅសង្គ្រាមការបែកបាក់ជាតិ នឹងអំពើប្រឡាច់ពូជសាសន៍ដោយអតីតកាលពិតណាស់ថាផ្លូវទៅមុខនៅតែមានឧបសគ្គនិងការលំបាកធំធំយ៉ាងច្រើនបន្តទៀតប៉ុន្តែគ្មានអ្វីអាចរារាំងយើងបានឡើយហើយតែយើងមានការរួមរួមគ្នាជាធ្លុងមួយបន្តខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយកម្លាំងចិត្ត ដើរទៅមុខលើមេគីតត្រឹមត្រូវដោយតែយើងធ្លាប់បានឆ្លងកាត់រួចមកហើយយើងក៏បីចងចាំថាគឺកត្តាផ្ទៃក្នុងរបស់ជាតិយើងជាកត្តាកំណត់នៃជ័យជម្នះហើយកត្តាខាងក្រៅគ្រាន់តែជាឥទ្ធិពលប៉ុណ្ណោះក្នុងន័យនេះប្រជាជាតិមួយដែលមានឯកភាពជាតិ ប្រដៅប្រាច់ការពារឯករាជ្យសេរីភាពរបស់ខ្លួនមិនអាចត្រូវអនុភាពខាងក្រៅណាធ្វើឲ្យបរាជ័យបានឡើយដូច្នេះត្រូវរួមគ្នាថែរក្សាពូនជ្រុំរាល់សមិទ្ធផលដ៏ថ្លៃថ្លានៃសង្គមជាតិឲ្យគង់វង្សនិងរឹងមាំនៅគ្រប់កាលៈទេសៈក្នុងស្មារតីនេះ យើងទាំងអស់គ្នាប្រាជ្ញាដាច់ខាតការពារសន្តិភាពនិងឯកភាពជាតិដែលយើងសម្រេចបានដោយលំបាកបំផុតនេះឲ្យឋិតថេរគង់វង្សមិនឲ្យជួនណាឬអនុភាពណាមកបំផ្លាញបានឡើយ